សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាអ្នកភូមិប្តឹងបណ្ដឹងសង់មួយអង្គនេះឲ្យចេញពីវត្តមុននឹងឈានទៅដល់នីការរ៉ាប់ប្រាប់ព័ត៌មាននេះលម្អិតសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីថ្មីពី Channel ខ្ញុំបាទខេត្តកំពង់ឆ្នាំងបន្ទាប់ពីមានបណ្ដឹងពីអ្នកភូមិចំនួន75គ្រួសារនៅភូមិសេរីឃុំខុនរុងស្រុកបរិបាស្រុកបរិបោបានផ្ដិតមេដៃប្តឹងទៅមន្ត្រីសង់ស្រុកបរិបោឲ្យដេញភិក្ខុសង់មួយអង្គនាមប៊ូច័ន្ទមនីហៅណេងកុងនៅវត្តសេរីចេញពីវត្តដោយចោទប្រកាន់ពីភិក្ខុអង្គនេះបានប្រព្រឹត្តខុសវិន័យសង្ឃបំបែកបំបាក់ប្រជាពលរដ្ឋនិងសង្ឃនិងបានប្រព្រឹត្តខុសគន្លងនៃព្រះពុទ្ធសាសនាដោយតាំងខ្លួនជាគ្រូបារមីមើលជំងឺក្នុងវត្តកាលពីល្ងាចថ្ងៃទី6ខែសីហាកន្លងមកនេះព្រះវិន័យធរនិងជាព្រះអនុគុណស្រុកបរិបោមន្ត្រីធម្មការស្រុកនិងលោកមេភូមិមេឃុំបាននិមន្តភិក្ខុប៊ូច័ន្ទមនីមកប្រជុំនិងសាកសួរពីដំណើររឿងដែលភិក្ខុអង្គនេះត្រូវអ្នកភូមិប្តឹងដោយចោទប្រកាន់ពីការប្រព្រឹត្តខុសវិន័យនៃព្រះពុទ្ធសាសនាព្រះវិន័យធរនិងជាព្រះអនុគុណស្រុកបរិបោនាមជួបសុផលមានធរណីការបណ្ដឹងរបស់ប្រជាពលរដ្ឋចំនួន75គ្រួសារនោះនៅថ្ងៃទី4ខែសីហាបានចោទចំនួន6ចំណុចដូចជាព្រះអង្គប៊ូច័ន្ទមនីហៅណេងបានញុះញង់បំបែកបំបាក់សាមគ្គីរវាងពុទ្ធបរិស័ទនិងបរិស័ទមិនឲ្យស្ដាប់អាញាធរភូមិឃុំបង្ខំភាពច្របូកច្របល់និងបង្កើតជាចំនួននៅក្នុងវត្តដែលមិនធ្លាប់មានចាក់ទឹកប្រោះព្រំបោកអមនិងចោលរបស់ផ្សេងផ្សេងក្នុងវត្តធ្វើអ្វីអ្វីអត្តនោម័តដោយខ្លួនឯងមានធរណីការគំរោះគំរើយគ្មានអស្បាគ្មានសិលធម៌ជាសង្ឃនឹងបានប្រើមន្តអាគមអមអាមទៅនៅក្នុងវត្តដើម្បីឲ្យអាប់អោនដល់ព្រះពុទ្ធសាសនានិងបង្កជារឿងគ្រប់បែបយ៉ាងប្រជាពលរដ្ឋបានសំណូមពរនឹងនិមន្តចេញពីវត្តនិងសំរើអាសនៈដែលមិនមែនបំរើឲ្យវិស័យព្រះពុទ្ធសាសនាចេញក្រៅពីនេះពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋខាងលើមន្ត្រីសង្ឃគ្រប់ឋានានុក្រមបានលើកឡើងពីវិន័យសង្ឃនិងកំហុសខុសឆ្គងផ្សេងៗទៀតដែលភិក្ខុប៊ូច័ន្ទមនីបានប្រព្រឹត្តខុសវិន័យសង្ឃដូចជាបានឡាយបាទបានឡាយវីដេអូតាមបណ្ដាញសង្គម Facebook ដោយមានធរណីការចប់មន្ត្រីសង្ឃស្រុកថាបានប្រព្រឹត្តអំពើពុករលួយបាទពុករលួយប្រកាន់បពួកប្រមាថអាញាធរភូមិឃុំនិងឡាយវីដេអូពេលស្រោចទឹកប្រោះព្រំសោតផ្លុំបន្តអាមន្តអាគមបង្ហោះតាម Facebook និងមើលជំងឺតាំងខ្លួនជាអ្នកខ្លាំងពូកែកាប់មិនមុតដុតមិនឆេះឡាមិនតែប៉ុណ្ណោះទទួលស្គាល់ការចាប់តាំងរបស់ចៅអធិការស្ដីទីវត្តសេរីនិងមន្ត្រីសង្ឃស្រុកជាដើមភិក្ខុប៊ូច័ន្ទមនីហៅណេងនៅក្នុងអង្គប្រជុំនោះដំបូងឡើយបានបដិសេធទាំងស្រុងនៅពាក្យបណ្ដឹងថាព្រះអង្គមិនបានប្រព្រឹត្តខុសឆ្គងដោយពាក្យបណ្ដឹងចោទប្រកាន់នោះឡើយព្រះអង្គសុំតែតទល់ផ្ទាល់ចំពោះមុខម្ចាស់បណ្ដឹងនិងថា
ទៀបបណ្ដឹងមានមេដៃខ្លាញ់ខ្លាយទៀតផងប៉ុន្តែក្រោយពីនៃធរអនុគុណស្រុកប្រមានខ្លាំងខ្លាំងទៅក្នុងអង្គប្រជុំមកព្រមទាំងបង្ហាញផុសតាងក្នុងទូរស័ព្ទដៃជាច្រើនមានមើលជំងឺប៉ះពាល់ដល់ស្ត្រីភេទខូវីដ-សង់ជាដើមទៅពីខោប៊ូច័ន្ទមនីព្រមទទួលស្គាល់កំហុសខ្លះនិងព្រមកែប្រែខ្លួនប៉ុន្តែនៅប្រឆាំងដាច់ខាតមិនព្រមអើពើអាសនៈចេញបាទមិនព្រមអើបាទមិនព្រមរើអាសនៈចេញជាដាច់ខាតនៅចំពោះមុខអ្នកសាព័រមានព្រះភិក្ខុប៊ូច័ន្ទមនីហៅនេញបានមានថេរតិកាថាព្រះអង្គទទួលកំហុសខ្លះនិងមិនទទួលកំហុសខ្លះដូចជាសូមទទួលស្គាល់ការប្រកាសតែងតាំងព្រះសង្ឃនៅបាទទៅចាក់ទៅជាចៅអធិការស្ដីទីព្រមទាំងឈប់ live វីដេអូតាមបណ្ដាញសង្គម Facebook ប្រមាថមើលងាយមន្ត្រីសង្ឃទៀតផងប៉ុន្តែចំណុចរើអាសនៈនិងចំណុចដែលចោទថាព្រះអង្គមកបំបែកបំបាក់ពុទ្ធបរិស័ទក្នុងវត្តគឺវាមិនអាចទទួលយកបានឡើយទោះជាយ៉ាងនេះក្តីលោកអៀមវ៉ុនមេភូមិបាទមេភូមិសេរីនិងលោកច័ន្ទអានមេឃុំខុនរងបានផ្ដល់កិច្ចសម្ភារថាការដោះស្រាយនេះអាញាធរភូមិឃុំក៏ដូចជាប្រជាពលរដ្ឋមិនអាចទទួលយកបានឡើយដោយសារតែមិនព្រមរើអាសនៈដោយនៅតាំងខ្លួនជាគ្រូមើលអ្នកជំងឺក្នុងវត្តបង្កឲ្យមនុស្សម្នាចេញចូលស្នាក់នៅក្នុងវត្តនិងអាញាធរមិនអាចគ្រប់គ្រងអ្នកស្នាក់នៅដែលបង្កផលប៉ះពាល់ដល់នយោបាយភូមិឃុំមានសុវត្ថិភាពម្យ៉ាងវិញទៀតព្រះភិក្ខុអង្គនេះមានបំពាក់បាទបំពាក់អង្កាំយើងបំពាក់អង្កាំបាទយើងទៅតាមមើលទៅតាមសង់មិនសង់តាមតាបោះមិនតាបោះអីសីក៏មិនអីសីទៅវាទៅជាបែបណាព្រហ្មញ្ញសាសនាមិនមែនព្រះពុទ្ធសាសនារឿងសំខាន់មួយទៀតគឺព្រះអង្គបានយករូបសម្តេចហ៊ុនសែនមកកែនដាក់ជាមួយនឹងរូបថតរបស់ខ្លួនក្នុងចេតនាបង្អួតថាខ្លួនមានឥទ្ធិពលដែលសុទ្ធតែខុសទាំងអស់មិនអាចទទួលយកបានឡើយហើយការដោះស្រាយនេះនឹងមិនចប់ព្រោះប្រជាពលរដ្ឋមិនអាចទទួលយកបានជុំវិញរឿងរ៉ាវខាងលើនេះបើសិនមានបញ្ហាផ្លែកភ្នាក់ងារយើងនឹងរៀបការបន្តទៀតព្រោះនេះជាការដោះស្រាយអធិកខាងលើនេះមិនទាន់បានប្រពលលទ្ធផល 1% នៅឡើយទេបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា